Bạn hello, xin chào mấy bạnនេះសូមស្វាគមន៍កាលមកចូលមកកាន់ទស្សនាវីដេអូបាទហើយថ្ងៃនេះខ្ញុំបាននឹងលើកយកវីដេអូមួយដែលនិយាយពី calendar មានថាប្រតិទិនដែលងាយស្រួលប្រើសម្រាប់យើងងាយស្រួលការផុស Facebook ក៏ដូចជានិយាយទៅផ្សេងគឺស្រួលហើយវាមើលទៅវាងាយស្រួលក្នុងការមើលបាទអាខែសុរិយគតិចន្ទគតិសុរិយគតិនោះគឺស្រួលមើលហ្មងគឺខ្ញុំប្រើប្រចាំថ្ងៃគឺ dictionary នេះប្រតិទិននេះបាទប្រតិទិនគតិយុត្តខ្មែរលិននេះខ្មែរលិនដឺខ្មែរលិនណា calendar គឺប្រតិទិនហ្នឹងគឺងាយស្រួលប្រើមែនតើឧទាហរណ៍ជាក់ស្ដែងខ្ញុំបើកវាមកនេះធ្វើថ្ងៃនេះខែឧសភាហ្នឹងវាបង្ហាញថ្ងៃ7កើតហ្នឹងខាងក្រោមនេះគឺមានប៉ុនមានអីគឺមានបង្ហាញទាំងអស់អូខេប៉ុនច្រើនមែនតើបង្ហាញនេះចង់បង្ហាញថានេះគឺគ្រាន់តែយើងคลิกបើកវាមកនេះចាត្រឡប់សិននេះបងប្អូននេះយ៉ាចូលនេះបាទនេះគឺងាយស្រួលមែនតើគឺវាបង្ហាញឲ្យទាំងអស់នេះបង្ហាញថ្ងៃខែចន្ទគតិសុរិយគតិឲ្យថ្ងៃសុក្រប្រហែលកើតយើងអាច share អាហ្នឹងទៅជាទៅក្នុង social network ក៏បានឬក៏យើងអាច copy វាថា copy វានេះ copy អានេះគឺងាយមែនតើបើយើងចង់ Facebook យើង copy វាមកដាក់សញ្ញាមួយលក់នេះ copy តិចនេះតិច copy អូខេយើងយកទៅផុសឯណាក្នុង Facebook មែនតោះទៅមើលក្នុង Facebook យើងសេថ្ងៃនេះយើងសេឧទាហរណ៍សេយើងមិនចាំបាច់អង្គុយវាយថ្ងៃខែឆ្នាំអីហត់ទេគឺយើងគ្រាន់តែផាសវាមកនេះគឺស្រេចវាងាយលឿនគឺលឿនមែនតើលឿនខុសពីយើងធ្វើយើងទៅសេដៃប៉ុណ្ណឹងចំណេញពេលមែនតើយើងក៏ធ្វើកំថាបញ្ចូលតិចមកគឺអាចទទួលយកបានហ្មងបងប្អូនមើលគឺងាយមែនតើហើយតោះមកយើងមើលទៀតមើល calendar ទៀតបងប្អូនមើលយើងអាចមើលគេទាក្នុងសាច់ហុងស៊ុយនេះទុកតារិស័យណាច់ឆ្នាំអីឆុងអីមើលទៅនេះចានេះបំមែឆុងឆ្លៅល្អតាំងដំណៅអីការមជ្ឈបាយដឹកជញ្ជូនអីគឺល្អទេហើយក្នុងនេះវាមាន menu របស់វាខាងលើទៀតបងប្អូនអាចមើលបាន menu ខាងហ្នឹង menu នេះបាទ menu ខាងលើនេះបាទសញ្ញាត្រេហ្នឹងគឺមានសារជូនដំណឹងច្រើនមែនតើបើហាញបនការបច្ឆាតដំណឹងសិទ្ធិអីមើលយើងកំណត់ឲ្យវាលើតថ្ងៃបនថ្ងៃអីជាស្រ័យមានការញីញ័របន្តិចដោយសារគួយរឹងថតបាទនេះព័ត៌មានដំណឹងបង្ហាញឲ្យថ្ងៃបនថ្ងៃអីយើងអាចមើលបានព័ត៌មានវា error page on internet ក៏យើងចុចលើវាមកវាមានព័ត៌មានជូនដំណឹងទៀតវាថានេះខ្ញុំអត់អ៊ីនធឺណិតខ្ញុំអត់សេអ៊ីនធឺណិតបើសេអ៊ីនធឺណិតបងប្អូនអាចបើកមើលឬបើកមើលទៅថ្ងៃប្រកាសរដ្ឋធម្មនុញ្ញថ្ងៃអីមកព្រោះព័ត៌មានជូនដំណឹងនេះបាទទៅលើនេះក៏វាមានបង្ហាញការបច្ឆេទបននេះបង្ហាញពីបនមកព្រោះបនឯគេកំណត់ទាំងអស់នៅក្នុងមួយឆ្នាំគឺមានបនប៉ុន្មាននេះមើលទៅបាទក្នុងទៀតវាមានស្អីទៀតវាមាននេះច្រោះមើលថ្ងៃហុងស៊ុយទៀតនេះថ្ងៃកាសក់កូនចាប់ដើមច្រោះមើល
មានអ៊ីនធឺណិតច្រឡំអានេះទៀមទាអ៊ីនធឺណិតអ៊ីនធឺណិតมันមានខ្ញុំអត់មានអ៊ីនធឺណិតបាទណាចង់មើលមានអ៊ីនធឺណិតចុចអ៊ីនធឺណិតមកមានវាច្រោះឲ្យយើងមើលហើយតែវាអត់អ៊ីនធឺណិតទៅនេះភ្ជាប់អ៊ីនធឺណិតហើយចុចតេស្តទៅបាទអរគុណថ្ងៃនេះគឺមានប៉ុណ្ណឹងវីដេអូដែលយើងពីនេះ calendar ណែនាំពី calendar យើងប្រើស្រួលក្នុងការ copy paste ក្នុងការ share ក្នុងការមើលហុងស៊ុយថាមើលថ្ងៃខែស៊ុយគតិច័ន្ទគតិអីហ្នឹងគឺងាយស្រួលហ្មងខ្ញុំប្រើតែហ្នឹងទេស្រួលហើយវាមានព័ត៌មានសារដំណឹងអីផ្សេងជាច្រើនស្មុំបែបអរគុណក្នុងការតាមដានទស្សនាវីដេអូខ្លីដែលនិយាយអំពីណែនាំអំពី calendar ដែលយើងសម្រាប់យកទៅប្រើប្រាស់បាទអរគុណហើយជាចុងក្រោយជួយចុច Subscribe និងចុចរូបកណ្ដឹងមួយដើម្បីទទួលបានវីដេអូថ្មីបាទអរគុណបាយបាយ